គឺថាភាសាអង់គ្លេសថា give voice to the voiceless មានន័យថាឲ្យសំឡេងទៅអ្នកដែលអត់មានសំឡេងឬក៏មិនសូវមានសំឡេងទោះស្ដីត្រឹមត្រូវបានន័យថាអ្នកសារព័ត៌មានគេត្រូវឲ្យគ្រប់ភាគីគ្រប់សំឡេងទាំងអស់ដោយក្នុងលទ្ធិប្រជាធិបតេយ្យហ្នឹងណាគេត្រូវជាធិបតេយ្យគេយកសំឡេងភាគច្រើនដើម្បីអនុម័ត
ប៉ុន្តែគេត្រូវឲ្យស្ដាប់សំឡេងភាគតិចផងតែគេចង់បានអីក្នុងវិស័យសារព័ត៌មានដូចគ្នាគឺត្រូវឲ្យសំឡេងអ្នកដែលមិនសូវមានមធ្យោបាយក្នុងការផ្ដល់មតិយោបល់ផងដើម្បីឲ្យគេស្ដាប់ថាតើគាត់មានបញ្ហាអីបាទនឹងត្រឹមត្រូវប៉ុន្តែកំហុសនៅត្រង់អ្នកសារព័ត៌មានយើងយកទៅអនុវត្តវាអត់ត្រូវនៅត្រង់ថាសារព័ត៌មានគេឲ្យមាន balance balance មានន័យថាព្រៃទាំងមូលហ្នឹងគេឲ្យប្រជាពលរដ្ឋមើលឃើញដែលស្ដាប់ព័ត៌មានយើងទៅណាឲ្យយល់ពីព្រៃទាំងមូលមិនមែនយកបញ្ហាដើមឈើមកដើមពីដើមយកមកធ្វើជាបញ្ហាធំឲ្យប្រជាពលរដ្ឋយល់ឃើញថាអូព្រៃទាំងមូលហ្នឹងគឺសិតតែដើមឈើពុករដើមឈើរលួយអានោះជាកំហុសដែលយើងខ្វះbalance ខ្វះការបង្ហាញរូបភាពទិដ្ឋភាពទាំងមូលឲ្យប្រជាពលរដ្ឋបានដឹងហើយនៅក្នុងបងប្អូនចំណោមអ្នកដែលគិតថាខ្លួនឯងឯករាជ្យហើយជាភ្លេចអាហ្នឹងជាទូទៅពួកគាត់ផ្សាយតែព័ត៌មានរឿងអាក្រក់អាក្រក់ក្រក់ប៉ុន្តែគាត់ភ្លេចរឿងគេធ្វើល្អមកកណ្ដោគាត់អត់ដែលផ្សាយទេដូចទ្រឹស្ដីដែលខ្ញុំនិយាយតែនិយាយសត្វដំរីណាហ្នឹងដើម្បីពិពណ៌នាសត្វដំរីទាំងមូលឲ្យគេយល់ដល់តែយើងមើលគ្រប់ជ្រុងតែបើយើងយកតាផ្លឹកជាដំរីមួយស្ទាបតែប៉ុណ្្នឹងហើយយើងយកមកពិពណ៌នាថាសត្វដំរីដូចផ្លិតវាខុសហ្មងគួរឲ្យជាពលរដ្ឋយល់ខុសជាកំហុសរបស់អ្នកសាព័ត៌មានខ្ញុំចង់ឲ្យបងប្អូនយកចិត្តទុកដាក់ហ្នឹងបាទអរគុណណាស់លោកគ្រូសម្រាប់ការបកស្រាយពយល់តតងជាមួយនឹងការអនុវត្តនៅក្រមសិលធម៌វិជ្ជាជីវៈសម្រាប់អ្នកសាព័ត៌មានដែលជាទូទៅអ្នកសាព័ត៌មានដែលអះអាងថាឯករាជ្យពេលខ្លះក៏ភ្លេចខ្លួនហាក់បីដូចភ្លេចខ្លួនយើងប្រកាន់ជំហរដោយរឹងត្អឹងពេកមិនព្រមទទួលស្គាល់លក្ខខណ្ឌភាគច្រើននោះវាជាចំណែកមួយដែលធ្វើឲ្យយើងហាក់បីចលុះនៅក្នុងធ្លាក់នៅក្នុងគន្លងក្រមសិលធម៌ទៅវិញអញ្ចឹងហើយអ្នកសាព័ត៌មានគួរតែងាកឡើងវិញចាប់ដើមអង្កេតមើលខ្លួនឯងតើយើងមានអរិយាប័ត្របែបណាគួរតែរៀបការប្រកបដោយដោយលោកគ្រូបានលើកឡើងគឺភាពដូចកញ្ចក់ដែលអាចឆ្លុះបាននៅគ្រប់កន្លែងឃើញបែបណាថាបែបនោះ